សួនតាថ្ងៃនេះហើយនួយប្រជិតលឿនលែងអូនអាឆ្លើយទេឆ្លើយប្រាប់មកត្រង់នឹងមែនទេមកវៃវៃមិនទៀងថាថេសុំបីចិត្តមនុស្សមិនបាច់ក៏ហងបងទៀតទេគឺអូនជប់ស្រលាញ់បងហើយពួយមិនបាច់គ្នាទៅជួបគ្នាថ្ងៃក្រោយជានាងដូចតែគួរគង់ធ្វើស្គាល់គ្នាទៀតអីពីបងញោញ៉ាំដាក់គ្នានឹងសង្សារក្រោយមកខ្លាចជាសង្សារចាំចង់ផ្លាស់ទៅអានិតកាបដូរមនុស្សខ្លួនធ្លោស្រឡាញ់ព្រោះអង្គអារម្មណ៍មិនអាចបន្ទំនោះណាមែនក៏រត់តែមិនអាចបង្ខំឲ្យនៅមិនតមិនបាយក៏ហងបងទៀតទេគឺជប់ស្រលាញ់បងហើយពួកយើងបាយគ្នាទៅជួបគ្នាថ្ងៃក្រោយជានាងដល់ទៅគួរគង់ធ្វើស្គាល់គ្នាទៀតអីពីបាងញោញ៉ាំដាក់គ្នានឹងក្រោយពេលពួកយើងបានNeed